សួស្តីអ្នកនរគ្នាថ្ងៃហ្នឹងគឺខ្ញុំមកកន្លែងចាប់ហួយដែលគេល្បីនៅវៀតណាមគេលក់អីវ៉ាន់របៀបញ៉ាំលេងអញ្ចឹងណាហើយនៅក្នុងហ្នឹងគឺមានអីវ៉ាន់ច្រើនហើយកន្លែងហ្នឹងគឺមានរបស់សម្រាប់ញ៉ាំច្រើនមែនទែនប៉ុន្តែសម្រាប់អាហារហ្នឹងខ្ញុំមិនដឹងថាវាអាចប៉ះពាល់សុខភាពមកកម្រិតណាតែយល់ល្អកុំញ៉ាំច្រើនអីសម្រាប់កន្លែងហ្នឹងអីវ៉ាន់របស់គាត់ហ្នឹងរៀងថ្លៃដែរយើងឃើញនៅខាងក្រោមច្រើនអញ្ចឹងតែនៅជាន់លើច្រើនដូចគ្នាតែបើយើងឃើញច្រើនអញ្ចឹងយើងសម្បត្តិទិញនេះទិញនោះអីមានរបស់ញ៉ាំអីច្រើនអញ្ចឹងទៅតែបើយល់ល្អទិញតិចតិចបានហើយញ៉ាំតិចតិចបានហើយគិតគូរដល់សុខភាពប៉ុន្តែខ្ញុំទៅសារគាត់ប៉ិនរកអីវ៉ាន់ទុកដាក់ហើយម្លុកអីវ៉ាន់ដូចគ្នានិយាយទៅខ្ញុំមិនដឹងថានៅក្នុងនឹងមានអីខ្លះទេខ្ញុំដឹងថាមានអីវ៉ាន់ច្រើនសម្រាប់របស់ញ៉ាំគឺមានច្រើនហ្មងហើយបើអ្នកចង់ញ៉ាំរបស់អីដែលតិចចុកមកនឹងបានចូលចិត្តញ៉ាំអីហ្នឹងតែខ្ញុំទិញអស់តែប្រហែលនេះអស់នៅចូលចិត្ត60រៀលថ្លៃដែរ។